សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ផ្នែកសវត្ថិភាពចំណីអាហាររបស់ដុកទ័ររ៉ាប៊ីតជួបជាមួយនាងខ្ញុំជាសកលធារីនៅក្នុងថ្នាក់ហ៊ាននេះយើងផ្ដោតសំខាន់ទៅលើវិស័យឧស្សាហកម្មចំណីអាហារចឹងនៅក្នុងវិស័យនេះអ្វីដែលសំខាន់បំផុតគឺតើស្តង់ដារចំណីអាហារជាអ្វី តើស្តង់ដារចំណីអាហារមានប្រមាណប្រភេទអ្វីទៅជាបទបញ្ញត្តិស្ម័គ្រចិត្តតើធ្វើដោយម្តេចទើបយើងដឹងថាផលិតផលផលយើងអនុលោមទៅតាមស្តង់ដារជាតិឬស្តង់ដារអន្តរជាតិណាមួយលើសពីនេះទៅទៀតខ្ញុំនឹងមានមេរៀនតាក់ទងទៅនឹងស្លាកសញ្ញាម្ហូបអាហារវេចខ្ចប់រួចតើយើងគួរតែមានព័ត៌មានអ្វីទៅលើសម្បកវេចខ្ចប់ផលិតផលផលយើងអ្វីដែលគេហាមឃាត់ខ្ញុំក៏មានបន្ថែម ព័ត៌មានទីតួចតាក់ទងនឹងច្បាប់របៀបរបបនៃការចុះបញ្ជីពាណិជ្ជកម្មជាយានមួយសម្រាប់អ្នកដែលចង់បើកអាជីវកម្មផ្ទាល់ខ្លួនជាពិសេសអ្នកដែលចង់បើកអាជីវកម្មនៅក្នុងវិស័យឧស្សាហកម្មចំណីអាហារអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមករៀននៅក្នុងថ្នាក់នេះបានជួបជាមួយខ្ញុំសូមអរគុណ